chắc là thằng bay miền bông bông nhưng các bạn ai chụp lấy cái này quân sai phơi chấm trong đặt bộ kim rồi còn trong kim xuống tóc ở đây nơi sau có rock miền nơi sau có răng miếng chắc bạn miếng chắc bạn đây ưu tiên hoa tha nơi sắp bằng phê rồi vẹn cam vay ở kia lúc nơi nhu cho rứ câu phê rồi vẹn cam đến đặt rock bay tục nên nó spin lên bật đi bà răng anh ấy chỉ ông bơ phê rồi vẹn cam hai bởi sân chỉ khi nhông phong ạ tập bọt tha anh ấy chỉ đừng thôi mà đa thế mà thế mau pi bà răng nâng vì ạ giúp tệ thoa đấy bạn thưa ơi nè bộ miên phê rồi vẹn cam nâng vì tự bộ tục quả bay chắc luôn nè rứa có miên phê rồi cắm bánh sập đặt mà nút bánh sập đặt mà nút được không ở hang cà phê môi được không ở cả thứ thảo này và liên chung ha rứa có này sập hang đi được lương như tớ nó ăn cho phê rồi cắm sập đặt mà nút đấy chi tùng vơ ạ thì hảo chi tùng vơ khi đặt cắm mắt của cái đặt cắm á chắc bây giờ thì chúng tôi khoa bọt ha nơi sập bánh này cả bánh chân dưới nói chúng ta là khi nên mình trong phơi trong tê một cái và hết thì đâu xa tay là cả khi đấy bánh mà nút sập được không hang cà phê rứa có nơi ở sập hang đi được lương nên khi mình bị bắt đi mua ấy bạn chỉ khi thấy bánh chứ chọt cục mà còn dưới chân chọc cục cứ kể hào thá dưỡng ca pia của các tịch chuẩn dưỡng ca pia bảo lấy cuốn sạc ăn sọc con con á nơi không đi miếng bè xong chỉ con sợ sơ mà ra chả lại các bạn bè quần tạm đàn tư sơ mà ra con con đừng chắc bác nơi ở hộp hệ chả ăn thua vì nầy đó nơi không tay bay đắp miếng thua vì nầy miếng thả thì sốt nhắc này nhóm dây mình chắc bác qua tay đang gặp chẳng hạn Isabel chuẩn miếng thua vì nầy áp thì sốt nước bà thua nước áp thì thoảng con con nhẹ ná มีประซองทำไมยืนคลาคลาแม่นแต่ไปประซองทำไมยืนคลาวันนี้ในจำท้อแต่อดจุลท้อนะจำท้อไตมันจุลท้ออันนั้นคือละคลาจำท้อประตูสนามเชี่ยสิตูสนามเชี่ยกินละอัดโซดาตูสนามเชี่ยจำท้อแต่มันจุลท้อมาดิจำท้อแต่เราปรังกงประหลักอารมณ์โปรตรปรับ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 ไอ้บอกสายทัวร์บางทีบอกสายที่มันสำคัญที่สิมองจังสำคัญตาชีวิตหรือบอกกระซองนั่นอ่ะนวดนวดเอาไว้เด็กรู้บอกสายอ่ะนั่นมันยาวแต่ยุ่งเอาที่เอาถ้าสมโซนระคุณสอบอำเภออายุติดทัวร์ไปจีบคุณสอบอำเภออายุติดทัวร์จังรอที่จีไปเจ้าคุณที่มาได้ปฏิกรรมอันนั้นถึงสุดเลยมันนี่ก็รอที่ปฏิกรรมประเทศบางแห่งนั้นบังพลันประเทศจีดมีกระบาดเขียวมันนี่บังพลันประเทศจีดคุณชูจักคุณปฏิกรรมเนี่ยบังพลันจีดคุณชูจักคุณปฏิกรรมอันสารจีระบักคุณชงเป็นจังปัตตามีตัวเวอร์ระบักคุณคือเป็นจังตัวเวอร์คุณคือคุณปฏิกรรมอันนี้จังไอ้เจ้าเนี่ยจะไปซ้ำแต่ละจบแบบขนมพังปังคลาสิมันจะไปนั่นนี่จะทัวร์โซ่เองเปล่าไปดาวไปดาวจอมเองเพราะแต่ตรงเวอร์ไปอัดดาวอย่างเวอร์ยืนในหัวแก่นั่นแก่เอาแต่ก็บัดอัดจุลทัวร์เลยอัดจุลว่าพวกขนมมีมันดังไอ้ขนมเรียนตัวสนามที่เรียนในตัวสนามในการทัวร์ในยี่สิบรายโอ้ตัวสนามที่เราจะพลอยเรียนตัวสนามที่ศาสนานั่นนี่เรียนจะได้ไหมก่อนนะยืนในประเทศกัมพูชีโดยสารการพุทธศาสนาจะเรียนพุทธศาสนาจริงบางคนตัวเนี่ยมีสติตัวสนามที่กูจะตัดฉลองกันมันโอนทอวินัยกับพุทธะมีหนึ่งขนมจุบักจุบักจิตกระนั้นคือเพื่อตามทอวินัยกับพุทธะแต่ยังอัดนั้นนะสมัยนี้ดูบางทีเราจุบักช่วยมนุษย์ช่วยมนุษย์นั่นคือทอวินัยกับพุทธะมันนี่อะไรจุบักเป็นขนมเย็นบางแมงจิ้งจุบักนั่นคือโจเลกิตเตดิลบกุลกูเตดิลเตดิลบกุลกูเตดิลล้างทางสู้กิจจักรมันนี่เตดิลบกุลกูเตดิลสอสารบกุลกูสอสารล้างทางสู้กิจจักรดูขี้เดียวไม่เดียวมีเรื่องบุญขี้เดียวนะเตดิลบกุลกูแต่เดียวล้างทางสู้ในกิจจักรมิได้ค่ะบางอย่างนั่งจิตกิตตะกอจิโอกิตตะจุนยืมแต่เดียวยืมโต๊ะยืมบาดบนตีปีนี่สอสารบกุลกูสอสารล้างทางสู้ในกิจจักรใดบกุลนั่งกูจิบกุลได้มีก้นตะทอจิบกุลได้มีสตะทอบกุลได้มีก้นสมบัติบกุลได้มีประโยชน์สำหรับสังคมยืมสอสารบกุลนั่งยืมบัดเคยจริงก่อนนะสอสารกูยืมบาดบนไหนอันนี้ตีใบเดี๋ยวถ้าแตกเดียวบกุลกูสงสารที่แหละนรกนี้จะไปเข้าไปแตกเดียวบกุลกูสงสารบกุลนั่นคือบกุลในมิ้นกุลตะวันมิ้นกุศลผ่าบุญมิ้นสละทวันมิ้นสละยังต่อแตกเดียวบกุลบกเพนั้นยังที่แหละนรกที่บุญสงสารบกุลกูแตกเดียวและนรกนี้จะไปเข้าไปแล้วคือนั้นสงสารบกุลกูแตกเดียวจิตแค่ตะโกนยังต้องสงสารยังท่าอันนั้นคือพระเจ้าบกเพนี่เรียนจังอันนั้นและนรกนี้จะไปเข้าไปดอกจะบักจะบักนั้นอาจจะบักในสระบังกินในยีธาจะนับในพลังเตี้ยโตจมูกบกโก้ในการเปลี่ยนเพศแบบกั้มนั่งการเปลี่ยนกัตกรรมได้บุญอันนั้นแหละรู้ที่จะกล่าวอำเภอเพศแบบกั้มนั่งอำเภอกัตกรรมชี้อำเภอแต่ยังต้องแต่แต่เดียวมันแม้ที่อำเภอยังต้องเก้าสาวสาวเต้เนี่ยมันแม้ที่อำเภอยังต้องเก้าสาวสาวเต้ให้มาแรงก็จะดับนั่งเป็นเหมือนแม่ดับตัวแต่เราสองแรงนี่นะโอ้เดี๋ยวท่านได้มาเลเซียกันหน่อยมาเลเซียมีเพียรกรรมไว้จังเต๋อสร้างยันจุนจีบังแรงเหมือนนี้ก็เนี่ยตาขันก็สาวก็ตัวสาวกาเปียก็ไทรซ่าเหมือนเกาตัวเหมือนไทรซ่าเกาตัวเพียรกรรมในมาเลเซียที่หอได้นะ
គាត់ខ្លែងសាសរសើរឬក៏និយាយធ្វើដូចជាអ្នកអាធំធំអានឹងសុប្រាក់មានទុកណាបងប្អូនមានទុកចិត្តតែអានេះក៏ដាក់របបប្រឡាយពូជសាសខ្ញុំដែរការពារទេបងហើយអ្នកណាដែលនិយាយទោះជាអ្នកគ្រប់គ្រងសន្តិសុខក៏ដោយអ្នកណានិយាយថាពតល្អអត់ទៅជាមួយខ្ញុំខ្ញុំអត់ណានិយាយថាអាពតល្អមិនទៅជាមួយខ្ញុំដែរថាអត់ដែរថាកុំមកនិយាយជាមួយខ្ញុំរកអានគ្នាអីផ្សេងចង់និយាយប៉ុន្តែបើនិយាយថាអាពតល្អមិនបាច់មកនិយាយជាមួយខ្ញុំអានទុកម្ល៉េះកុំបញ្យលខ្ញុំកុំបញ្យលខ្ញុំព្រឹងថាពតអាពតល្អអត់មិនបងប្អូនគេថាអាពតវាល្អទេមែនទេប៉ុន្តែដោយសារយួនដោយសារចិត្តដូចខ្ញុំអាដោយសារតែយើងនេះអន់បានយួននឹងវាយកមកបញ្ជាប្រើអាពតទៅសម្លាប់បានបើយើងខ្លាំងយួនទៅណាទៅប្រើអាពតឲ្យទៅសម្លាប់ខ្មែរបានវាថាវាយួននឹងចិត្តវាចូលរួមចំណេះប៉ុន្តែអាយើងនឹងគឺវាអន់អលងតែប្រើជ័យប្រមាណទី7នេះចប៉ាឬក៏សៀមប្រើជ័យប្រមាណទី7ឲ្យកាត់ដីប្រទេសខ្មែរឲ្យទៅឲ្យទៅណែសៀមវាអត់មិនយកវាខ្លាំងមែនទេអូនិយាយវាមានសារជាតិជាតិតកបងប្អូនខ្ញុំសូមតារានរណានិយាយសរសើរអពតសរសើរនៃរបបខ្មែរក្រហមថាមិនបាច់និយាយតែខ្ញុំទេអពតទោះយើងស្អប់ខ្លួនស្អែកក៏ដោយយើងមិនអាចនិយាយថាអពតល្អមិនទេខ្ញុំមិនអាចនិយាយបានទេមិនអាចនិយាយស្បអពតល្អប៉ុន្តែគំនិតមួយមែនទេគំនិតមួយដែលរឿងប្រព័ន្ធទិរិស័កប្រព័ន្ធទិរិស័កគឺជារឿងមិនមែនជារឿងកាត់សម្លាប់ទេយើងប្រឆាំងនេះគេហៅថាអផែនការគូសវាសផែនទីប្រព័ន្ធទិរិស័កអពតល្អអានេះនិយាយប្រព័ន្ធទិរិស័កប៉ុន្តែវាប្រើមនុស្សអត់ត្រូវខុសអានេះខុសយើងប្រឆាំងជាមួយទង្វើប្រព័ន្ធទិរិស័កបើយើងអាចធ្វើបានដល់អានេះជាគំនិតដែលបែងចែកប្រព័ន្ធហ្នឹងយើងអាចស្ដារយើងអាចយកអាប្រព័ន្ធរបស់ប៉ុនប៉ុនហ្នឹងមកស្ដារមកពង្រីកបន្តល្អអាហ្នឹងយើងនិយាយពីប្រព័ន្ធទិរិស័កប៉ុន្តែបើនិយាយអំពីគំនិតយើងទៅនិយាយខ្លះទៅថាអូអពតនឹងវាមានជួនទេអពតនឹងមានចន្ទទេអពតនឹងទៅនិយាយមកដើម្បីការពារឲ្យឃើញខិតផលថារបបពលពតនឹងល្អថាអត់បាច់និយាយប្រាប់ខ្ញុំទេអត់ត្រូវនិយាយជាមួយខ្ញុំទេអាណាអពតល្អអត់ត្រូវលីងឡោះមិនបានយើងប្រឆាំងរបបហ៊ុនសែននេះប្រឆាំងរបបហ៊ុនសែនដែលចាប់ជនស្រុកតាំងដាក់គុកនេះដែលប្រើការគុកសម្ងាត់គម្រាមកំហែងលៀកពោះជនស្រុកតាំងពីបាត់ញុះញង់ដែលនេះមែនទេស្អីក៏ញុះញង់ដល់អពតស្អីក៏អង្ការសពប៉ុណ្ណឹងយើងស្អប់រឿងអីបានជាយើងទៅគ្រប់គ្រងអាសយើងសៀងហ៊ុនសែននឹងដែរអត់ទេអានេះមួយអញ្ចឹងណាបើសិនជាមានច្បាប់នៅក្នុងប្រទេសកម្ពុជាមានអញ្ចឹងមែនណាក៏ច្បាប់នឹងអត់អនុវត្តបាន 100% ទៅតាមការវិនិច្ឆ័យទីទៅតាមការយល់ឃើញទេប្រជាជាតិតាមការយល់ឃើញគឺមិនជុកប្រទេសកម្ពុជាបច្ចុប្បន្នហ្នឹងចាំបាច់មានច្បាប់ទេហ៊ុនសែនចង់ចាប់មនុស្សដាក់គុកអត់ត្រូវការបង្កើតច្បាប់ទេព្រោះបច្ចុប្បន្នណាហ៊ុនសែនចង់ទៅទៀងតំសខាមានតើមានច្បាប់អីគុនសែនចាក់ប្រងជន់មានតនមានច្បាប់អីគុនសែនចាក់សុនចន្ទីមានច្បាប់អីគុនសែនចាក់នៅស្អីនៅ taxi ផាមានច្បាប់អីគុនសែនចាក់ជុំស៊ីផោចាក់នៅចៅវិសនាចាក់ខឿនវិរៈចាក់មនុស្សទាំងអស់ក្នុងស្រុកខ្មែរអត់ត្រូវការបង្កើតច្បាប់អីដើម្បីទៅចាក់មនុស្សទេគុនសែនចង់ចាក់នរណាក៏បានដែរតារាខាន់បច្ចុប្បន្ននេះគុំនិយាយពីច្បាប់ជាមួយខ្ញុំខ្ញុំក្ពើមណាស់បើអ្នកឯងនិយាយជាមួយច្បាប់ខ្ញុំក្ពើមណាស់ខ្ញុំក្ពើមហ៊ុនសែននិយាយច្បាប់ហ្នឹងមកព្រោះគាត់មានកន្លែងដែរលក្ខណៈច្បាប់ហើយអមិលកណាច្បាប់ហើយណាខ្ញុំប្រាប់ទៅនៅក្នុងប្រទេសកម្ពុជាណាខ្ញុំត្រង់និយាយដូចជាច្រើនដងហ្នឹងនេះមិត្តភក្តិខ្លះមិត្តខ្ញុំទៅលេងខ្ញុំប្រាប់ថាបើអាចឡើងតឡាការហ៊ុនសែនបាត់និយាយរកពួកហ្នឹងបើសម្ដីយើងហ្នឹងវាអាចដោះបន្ទុកបានវាយកជាការបានប្រយុទ្ធបាល់គេអាហ្នឹងយើងនិយាយវិញញ៉ែទៅប៉ុន្តែសម្ដីយើងគេគាត់អាចជាអខោគេហៅយើងទៅសួរយើងឆ្លងតាមមិនខាតគេដឹងតែចាក់បាយដាក់គុកអាហ្នឹងដូចគុកទូស្លៃហ្នឹងតលាការរបបហ៊ុនជាតលាការកាន់តែអ៊ីវណាស់បងប្អូនតលាការកាន់តែអ៊ីវឲ្យតែបានចូលទៅសារភាពបាត់អស់សុទ្ធតែមានទូគ្មានអាណាអត់ទូទេតលាការហ៊ុនសែនហ្នឹងគាត់លើកទៅសុខឃើញមិនល្អគាត់ដើរទៅចាប់គេដាក់គុកទៅអ្នកស្មីស្អីមែនទេមើលខ្ញុំសន្តរាណាខ្ញុំនិយាយមកអឺចង់យកអញទៅស្ងោឲ្យណាស្ងោតែបានសម្រេចចិត្តទៅតែអញមិនចុះចូលទេនិយាយថាចង់ដល់ហ្មងព្រោះតលាការសួរមើលចុះលោកបានបង្ខំសារនៅក្នុង Facebook ហើយលោកបានខ្លែងសារសន្តរាយើងមកជប់និយាយរហូតថាមើលអញចង់យកអញអានឹងក្នុងភាសាសរសិលនេះអឺអញចង់យកអញទៅណាទៅទៅវិញបាច់ទៅសួរអីច្រើនទេអញមានដំណាក់ណ៎ចង់យកអញទៅកាត់ចោលឯណាយកទៅស្ងោយកបាយក្ពើស៊ីអញឡើងថាវិញបើអាសម្ដីរបស់អញនឹងវានិយាយទៅអត់ទៅចោលទេបើអញនិយាយតែសម្ដីរបស់អញនឹងវាមានវាអាចដល់បន្ទប់បានណ៎វាត្រូវតែស្ដាប់ហៃផងបើមិនស្ដាប់ណាស់ហ៊ុនសែនទៅចាក់អានឹងដាក់គុកហ៊ុនសែនទៅលើអានឹងឡើងតាណ៎យើងទៅខំប្រឹងវិញញ៉ែហើយខ្ញុំឃើញគេដឹកចាំតែខ្ញុំឃើញនៃគេបង្ហោះរឿងតលាការតាក់នេះអីហ្នឹងបងប្អូនដូចជាថាក់សិដ្ឋាឬអីហ្នឹងខ្ញុំនិយាយគឺដើម្បីយុត្តិធម៌ខ្ញុំប្រឆាំងទៅនឹងការចាប់ថាក់សិដ្ឋាចាប់ផ្សេងទៅប៉ុន្តែបើសិនជាឃើញព័ត៌មានណានិយាយអំពីសាវនាការអីបងប្អូនមានតែគឺខ្ញុំឈាទេព្រោះខ្ញុំអត់គ្រប់គ្រងទេខ្ញុំអត់គ្រប់គ្រងទាំងអស់មែនទេមែនតើកម្មសិក្សាទេខ្ញុំអត់គ្រប់គ្រងថាក់សិដ្ឋាខ្ញុំអត់គ្រប់គ្រងគាត់ខ្ញុំនិយាយត្រង់មកគ្រប់គ្នាខ្ញុំអត់គ្រប់គ្រងតាមមិនបាច់ទៅលោកមកទៅតលាការហ្នឹងទេនិយាយសម្បត្តិសន្តិរាថាអឺអ
anh ta chọc anh hình bạch tức tăng một tà lạc ca tà bông nâng bị tham mấy anh chậm nằm ông thư tạc nia vì tí mà bốn lãng đau đi na cả đau tà lạc ca ấy nhưng mà dây rừng ấy nhưng mà dây rừng ấy mà mà nụ sốc sốc chọc bị lưu dân hoa ta chạp bạch cục ấy chạp bạch nhìn con xài bạc cao chạp bạch mày xài ta chạp bạch đi nha ta trao ca bạc cao chạp bạch ấy thư anh chị ăn bạc tìm bạch đi mất bạch nhìn chạp bạch đi con xài chồng chạp anh ra có bạch đi chứ chẳng ra ra mà nhưng dây bạch này nhưng mà thì khi nhau ngoài tầm hương xanh dây bị chạp bạch nhìn có bơm mà vì thấu miền miệt trá chạy nói vì thấu ca mà nó chụp chết miền bệnh lắm mà nó chụp chết mà nó chụp đặt nó ai xa nó rưu ai gặp tôi tôi đây là không ai anh ai chụp chết cái này rồi nhận xuống rồi mới chân mà được tha chân tư mà đây cái nhóm mà đây là share sao là na ca na đi sao là na ca đang nhóm share nhưng mà đây chụp lòng đi mà đây bây giờ sau đã chụp lòng cứ tha à mình thật chụp đặt chân hào như này à lên mình xuống con bị đặt liền thầy rồi mình thay sĩ tha miền tôi sẽ ai hả mình xây dựng miền tôi sẽ ai hả mình chống sĩ thấu miền tôi sẽ ai cái thứ chặt cái này đặt cũng á thế bọn nó ta không bằng vậy đấy ai mình bắt về nhà đi ai chẳng tâu chứ ai tâu tâu mà đấy tâu mà đấy chẳng bàn chỉ nhông mà đòi tập mẹ nhông vậy nên chụp bạc thì mình tập tập mẹ các khi con cứu bớt sân chỉ được nông bớt cảm chỉ miền anh ấy nhông vậy cả đấy bớt sân chỉ nông bớt cảm chỉ miền con trai bớt hôn san vậy bị chụp bạc nhông cướp bơm á nhông cướp bơm trong đây quạt á rồi bố cảm chỉ mà đang miền chụp bạc đi tao chắc mà nó sửa ray mà ôi bởi dưỡng chắc mà nước sẽ rây đặc cục tự tam tùng vơ chất các hạc quốc khi tộc co hạc quốc vay các ba mà nước dưỡng bên tầng chạm hơi dưỡng tầng đai chạm hạc cả nạc bạc na đây tôi bảo cụ cho môi dưỡng đặc cục như việc thao tiết tiết mà nế này nó bị thao tiết khô cũng đặc biệt mà nế à mà nước khi tộc co cắt sống lọc băng hương như này anh hơn tầng chạm không thế còn là kia tôi bảo cắt cả nạc bạc khi còn là kia nên tôi bảo trên cho môi đại này anh tôi chạm kia thấy thay này tao tu thôi chứ ạ thầm thấu này tao tu thôi chứ ạ cùng thật thôi này tao tu thôi chứ ạ vẹn quá mà này xong bây giờ ca và quốc này anh mình tình hiền phóng đấy hả thế là anh dễ kia chứ bạn anh ấy bắt mày đi bắt mày nghĩa là mày đã rồi bắt tay tôi chẳng nghe đây bảo miên cho bắt mắt trong quạt rồi đi pro cho bắt trái với tay chúng tôi nó na đây sổ sơ bộ ủ cất để chung nó na đây ăn tô ấy bộ ủ cất để chung thì sao phải đang hát apology á bây giờ apology cứ tha nét này nét ăn áo áo gì nữa có quan trọ ăn áo nâng quan trọ áo thế thì phải có áo đủ cất để cắn tới miên tôi của anh ấy bị lướt tất chất bọn mình nuôi sầm lạp mình nuôi nhưng mình ai chơi dễ thắng khi nhìn thấy mà cho nhìn sầm lạp nó mau pin mùi nắng việt nam giúp mình ai dọn miền thiên ngày thổi ở gì sầm ngọt chấm cho anh đây tham minh to mà đây tham ai đi bắt tay cho mất cái không chọn dễ sầm khăn tầm mẹ mùi Alisu bà sang chia Campuchia miền bắc đặt tổ nét cà phê nâng ạt chi dài đó ủ cất tạc cam nâng thề tạc cam đấy xong đấy xong đặt mùi clear cứ miền tục hôm sáng dùng fresh new hôm sáng miền tục quá đó hôm sáng mình tuấn tới bằng cao chứ bạc không miền tục rồi sao chứ bạc luôn này mà thôi nít đã ra ở chỗ sân hỏi nó fresh new lúc ấy xong lấy nâng Eastern Rise xong lấy nâng bao phong rồi thọt tục ấy chứ bạc xong lấy nâng tục cao được ngày cầu hôm sáng miền chứ bạc nâng á nhóm con trời miền hỏi hôm sáng miền tục bao phong đang dần đây mùi clear trong này dùng fresh new thả xong đặt bằng bằng hợp thả ăn đất, ăn cắt lấy khao ông ca sở hạng và chỉ chiếc. Áo ý quát cắt tốt mê đập nôm khám ai cổ hồn. Sắp đạch mang cho lâu từ bình thẳng. Sắp đạch sốc chất áo ý tổ lạc ca khám ai cổ hồn bà rạ chì. Còn tại mình áo ý cầm của chiếc cất sẵn tiền thế. Bốc hồn. Vì sao đi cứ xa mơ nâng vì sao ọt áo ý áo ý ủ cất tật căng. Miệt tốt là sọc rắn sọc đây không sai miệt tốt á. Nên nè, nâng sọc rắn không sai như dây chân còn miệt tốt á. Nâng sọc mà rắn cái dương mình dây sọt sao Italia của miền tục này mấy cái xôm ra hay đây là chẳng bông ôn kế mình ai cắt tục mê đặc nóng mà rư có cho là nà để dụ bài nà không bê để cho là nà để dụ bài nó còn bông thần miên cầm lãng thế nè mình còn bông thần miên cầm lãng cắt mình bán thì cứ cắt tớ cứ rắn tại ôi cầm lãng nâng cái đăng quả hai khóm bụt vay thầy con tay được bê nà để dương bán bóng crap cầm lãng nâng ôi mà rồi kìa rồi lên miên ông ta chắc tăng ra chẳng là sầm quản hơi cứ dương ai cắt tục là nà của bạn thầy bên ta chẳng bóng nó không sáng trong cắt tục miên nó có mai cả hôm mà con nhé cô ăn sầm kìm này cắt bớt á, con sen trong cắt tốt nè, con được thôi chỉ vậy. Mà nu, lúc mà mình chưa xong rồi, con sen tao dễ chứ, cứ làm vậy, làm vậy ấy. Nhông vậy gặp im sao mấy bố bạn trai cả này nâng, mình trong vậy mà đóng tiền. Con ta sầm đây con sen nó mát á, cứ sầm đây nước lên tốt, sầm đây nước mà đâu chứ mặt trắng, con sen miền tốt mà con cứ miền tốt, mặt áo nào cũng cất cằm, cứ luôn thấy bờ trăng miên tị vía tròn cằm, đang bay bờ trăng tại nó robot trở lại cuộc sát, con ta bay chỉ mặt áo nào mới đang robot trở lại cuộc sát, chỉ mặt đi nó cất liêm. Cứ hôm sáng mình tục thì ông ổn à thật đấy nó tôi chăm tục bởi chất bạc lắm chúng con trông rồi rồi ông ấy không thế nhưng ông ấy hay thay lấy từ quan trọng rồi bỏ lại cũng sạc bọn bọn đấy anh ấy đã đi
អត់មានឯងទៅគ្រប់គ្រងរបស់ឲ្យខ្ញុំសាប់ពលពតឲ្យខ្ញុំប្រកាសណូណានិយាយជាមួយសន្តិរាសសើពលពតថាល្អជាហ៊ុនសែនឬក៏និយាយថាមែនទេពលពតនឹងគឺវាអត់អ្នកសម្លាប់មនុស្សអីពេលវាមានអានេះនោះខ្ញុំថាអើនិយាយទៅខ្ញុំមិនតតតាំងនេះប៉ុន្តែអត់ទៅជាមួយខ្ញុំទេក្នុងចិត្តនោះមែនទេកាប់សម្លាប់មនុស្សយើងដឹកនាំប្រទេសយើងទទួលខុសត្រូវនៅណែងប់នៅក្នុងការដឹកនាំរបស់យើងទោះបីជាចង់យល់ក៏ដោយក៏ថាឡើងដល់មនុស្សអត់បាយស៊ីអូមនុស្សយកទៅខ្សែទៅសម្លាប់សម្លាប់តែជាងនឹងតែ1000អ្នកហ្នឹងណាក៏ត្រូវតែជាឧក្រិដ្ឋកម្មដែរយើងត្រូវតែធ្វើឲ្យខុសពីហ៊ុនសែនបើយើងចង់ជំទាស់ជាមួយហ៊ុនសែនណាយើងត្រូវតែធ្វើឲ្យខុសពីហ៊ុនសែនខុសពីហ៊ុនសែនយ៉ាងម៉េចបើហ៊ុនសែនខ្មៅយើងត្រូវតែសបើហ៊ុនសែនអាក្រក់យើងត្រូវតែល្អបើហ៊ុនសែនអយុត្តិធម៌យើងត្រូវតែអយុត្តិធម៌ពីព្រោះហ៊ុនសែនពេលដែលគាត់ស្លាប់ទៅគាត់បន្សល់ទុកណានៅទៅធ្វើអគុណធម៌របស់គាត់ទេអញ្ចឹងក្រោយនេះខ្ញុំចង់និយាយទៅហ៊ុនសែនគាត់មានចំណុចច្រើនដែលគាត់ការពារពួកឧបទ្ទកម្មពលពតណាមានចំណុចច្រើនរកសម័យសែងប៉ុន្តែខ្ញុំមិនចង់និយាយអីច្រើនខ្ញុំនិយាយតែមួយគ្នាហ្នឹងវាយក fresh new មកនិយាយច្បាស់ពួក fresh new ជាព័ត៌មានរបស់គាត់រាអង្គការសហប្រជាជាតិអគ្គលេខាធិការឆ្លងឲ្យសម្ដេចកាត់ទោសមេដឹកនាំខ្មែរក្រហមសាមអូអែលបានសម្ដេចឆ្លើយថាសុខចិត្តឲ្យអាតឡាការនឹងបរាជ័យណាបើតឡាការបរាជ័យបើកើតឡាការបរាជ័យមានន័យថាមានន័យថាប្រឆាំងជាអ្នករៀបរៀងណាជាអ្នកការពារអគតិជនបើនៅប្រទេសបារាំងការពារអគតិជនឬក៏អត់អោនឲ្យអគតិកម្មបាត់អគតិកម្មប្រឡាយទុសាពីពលពលណាគុនសែនត្រូវមានទោសមុតសីហាបើច្បាប់នេះកើតមានពេលណាទោះបីជាគាត់ប៉ុន្តែគុនសែនគាត់មានទោសគាត់លើកការអំណាចពេលអត់កាត់ទោសគាត់បានទេឧទាហរណ៍ថាច្បាប់នឹងមានមែនគុនសែនអត់អំណាចគេអត់ត្រូវច្បាប់កាត់ទោសគាត់បានសំដីនឹងគឺគេអាចកាត់ទោសគាត់បានអានោះគេបើនិយាយពីច្បាប់មែនបើនិយាយអំពីច្បាប់មែនបន្តែគុំរបៀបបច្ចុប្បន្ននេះណាខ្លួនឯងមានទ្រព្យខ្លួនឯងមានកម្លាំងខ្លួនឯងមានការគ្រប់គ្រងខ្លួនឯងនឹងមានរចនាសម្ព័ន្ធខ្លួនឯងមានសេដ្ឋកិច្ចខ្លួនឯងមានអ្វីៗគ្រប់យ៉ាងប៉ុន្តែมันហ៊ានប្រកួតសេរីភាពត្រឹមត្រូវទៅតាមការបោះឆ្នោតតាមបែបប្រជាជាតិតៃមែនទេបែរទីដើរយកពុកមកប្រកួតទៅវិញបើអញ្ចឹងបានខ្ញុំនិយាយថាសម្ដីឲ្យតែហ៊ុនសែននិយាយពីច្បាប់ខ្ញុំខ្ពើមតែមកបងប្អូនសម្រាប់សូនតារាសម្រាប់អ្នកស្រីម្ដងសម្រាប់សូនតារាមកសម្ដីនិយាយអីខ្ញុំមិនដឹងទេបើតែសម្ដីនិយាយច្បាប់ខ្ញុំខ្ពើមមកតែខ្ញុំផ្លប់ខ្ញុំបង្ហើបរឿងប្រហែលដល់ហើយរឿងមេមិត្តភក្តិខ្ញុំតំណាងរាជគាត់ជាប់ខ្ញុំទៅសួរសុខទុក្ខគាត់នៅនៅព្រៃសរទៅសួរសុខទុក្ខទៅខ្ញុំជួបបានតែប្រហែលគេដេញទៅវិញអត់ដូចជា10នាទី5នាទីខ្ញុំចាំតែបានជួបជជែកច្រើនដែរមែនទេអាកាលនោះខ្ញុំយកកដោទៅឲ្យគាត់គាត់យកឯងគាត់ថាតារាឯងពួកគាត់នៅក្នុងគុកនៅបានលុយតំណាងរាជដែរតារាឯងមានលុយណាយកមកឲ្យខ្ញុំខ្ញុំនៅក្នុងគុកដែរតែខ្ញុំនៅតែបានកែតំណាងរាជតែខែគាត់នៅបានដែរណ៎នេះគាត់យកគាត់មិនល្អគាត់ជាមនុស្សគំរូមែនទេពេលហ្នឹងខ្ញុំប្រាប់ថាវ៉ៃមិនទៅនិយាយរកពួកហ្នឹងហើយសំខាន់បាច់ថាគឺតឡាការឲ្យពួកវាចាត់ថាអានេះជារឿងមានតឡាការទេថាបើគេមិនផុតគេដឹកដឹកទៅប៉ុន្តែមិនបាច់ទៅនិយាយរកទេពួកអាសំដីរបស់យើងហ្នឹងណាពិខុបសិលារាមាធិបតីវាអត់មានទំនឹងយើងចង់និយាយនិយាយទៅអាសម្រាប់ទៅលើហ៊ុនសែនរបស់សែនគាត់ទៅសត្វឃើញទៅអូរឿងនេះវាថាមកចង់ដោះលឿនយ៉ាងណាមួយដោះលឿនយ៉ាងហ្នឹងណាប្រទេសកម្ពុជាអត់មានច្បាប់ទេសម្រាប់អ្នកនយោបាយបើសម្រាប់យើងគឺយុតិធម៌មែនបើសម្រាប់អក្រិតកម្មអីក្នុងសង្គមយុតិធម៌មានយុតិធម៌ច្រើនហើយប៉ូលីសនៅក្នុងប្រទេសកម្ពុជាល្អរឿងសាមញ្ញតែមិនមែនជារឿងនយោបាយគឺសុខភាពនោះណាខ្ញុំដឹងតើអូប៉ូលីសខ្ញុំសរសើរនេះអាជ្ញាធរក្នុងប្រទេសកម្ពុជាបើមិនមែនជារឿងនយោបាយប៉ុន្តែបើរឿងនយោបាយនោះគឺម៉ែអាថោកទាបតែម្ដងបងប្អូនណាខ្លួនឯងមានអ្វីអ្វីគ្រប់យ៉ាងស្អីក៏មានដែរទៅដល់តែចាប់មនុស្សដាក់គុកទៅពីទៅពីអញ្ចឹងហើយបានខ្ញុំនិយាយថាកុំនិយាយពីច្បាប់ខ្ញុំខ្ពើមកហើយនៅចុងបញ្ចប់នេះរំលឹកឡើងវិញថាបើកម្ពុជាមានច្បាប់អបឆាំងជាមួយនឹងការពីអកតកម្មនិងច្បាប់ការពីភេរវកម្មអ្នកដែលមានទោសគឺហ៊ុនសែនព្រោះហ៊ុនសែនយោងសម្ដីច្បាស់ណាស់ Fresh New លើកឡើងគឺគាត់ការពីរបបប្រល័យពូជសាសន៍តាមរយៈអនុញ្ញាតឲ្យតឡាការកាត់ទោសរបបប្រល័យពូជសាសន៍បរាជ័យហើយគាត់អត់អោនឲ្យមានដឹកនាំប្រល័យពូជសាសន៍ពលពតអានឹងបើហ៊ុនសែនមិនមានទោសបងស្រីសុយតើនរណាមានទោសព្រៃជាមិត្ត Share វីដេអូនេះទៅកាន់ព្រៃជាមិត្តដទៃទៀតទូរទស្សន៍សូមតាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកគំនិតបាទប្រធានបទទី2ខ្ញុំបានទទួលសារជាច្រើនពីពលករខ្មែរយើងនៅអារ៉ាប់ហើយពួកគាត់ចង់ត្រឡប់ទៅប្រទេសកម្ពុជាដោយសារតែគាត់ចាញ់បោករហូតមកទល់ពេលនេះចាប់តាំងពីមានការផ្អើលរឿងស្ត្រីខ្មែរទៅគេបោកប្រាស់បង្ខាំងនៅអារ៉ាប់គឺមានអ្នកខ្លះបានទៅដល់ប្រទេសកម្ពុជាហើយខ្លះទៀតមិនអាចចេញផុតពីអារ៉ាប់ណឡើយទេខ្ញុំអត់ដឹងមូលហេតុពីព្រោះជួនកាលយើងស្ដាប់តែម្ខាង
ន្តិភាពរឿងមួយដោយយោងតាមស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាគឺមិនទាន់ឃើញក្រុមហ៊ុនបោកពលករទៅក្រៅប្រទេសមិនតារ៉ាប់ទេណាមួយត្រូវទទួលទោសឡើយហេតុអ្វីនៅក្នុងប្រទេសកម្ពុជានរណាទទួលទោសនរណាមិនទទួលទោសបងប្អូនដឹងច្បាស់អ្នកទទួលទោសគឺប្រជារាស្ត្រសាមញ្ញខុសគេចាប់ដាក់គុកបើមិនខុសគេចាប់ដាក់គុកដែរបើគេមានអារម្មណ៍មិនល្អគេចង់ចាប់យើងដាក់គុកគេចោទយើងបានគ្រប់ពេលវេលាអ្នកដែលមិនចេះមានទោសគឺអ្នកមានលុយមានអំណាចជាពិសេសពាក់ព័ន្ធជាមួយនឹងខ្សែហ៊ុនសម័យផ្សេងនៅក្នុងប្រទេសកម្ពុជាថ្មីនេះយើងឃើញហេងសួរផ្ដល់ដី4000ហិកតាឲ្យហ៊ុនម៉ាណែតដែលខ្ញុំចង់ចោទជាសំណួរសួរថាតើដីនឹងកើតពីពោះម៉ែហេងសួរឬកើតពីពោះឪហេងសួរមួយទៀតសុកបើហេងសួរប្រកល់ដីនឹងទៅឲ្យរដ្ឋកុំឲ្យហ៊ុនម៉ាណែតដើម្បីឲ្យរដ្ឋប្រើប្រាស់ទៅជាណាការដាំដើមឈើគម្របផែនដីគម្របប្រទេសដើម្បីបង្កើនឬក៏កសិកម្មអានេះត្រូវប្រគល់ទៅរដ្ឋវិញប៉ុន្តែបើប្រគល់ឲ្យហ៊ុនម៉ាណែតបងប្អូនមានដឹងថាដូចច្បាប់ប្រទេសកុំថាឡើយប្រទេសខ្ញុំអត់ចង់និយាយប្រទេសបារាំងទេដែលវាល្អពេកប្រៀបនឹងខ្មែរខ្ញុំនិយាយទៅប្រទេសវៀតណាមទៅចុះគឺពីបាត់អំពើពុករលួយសុខប៉ាន់ណាបងប្អូនតែអ្នកដូចហេងស៊ូដូចហ៊ុនម៉ាណែតឯនេះគេជូនតែផ្កាទេប្រពន្ធលួយចៃអស់ហើយគឺសុខប៉ាន់អំពើពុករលួយអរមានទៅអ្នកប្រចាំពើពុករលួយណាបើប្រៀបកលថាប្រចាំពើពុករលួយក៏ទៅដល់បាត់សុខខ្មែរអស់អ្នកប្រចាំពើពុករលួយអ្នកដែលមិនដោះកំណត់ឲ្យមនុស្សស្អប់អំពើពុករលួយស្អាតស្អំបងប្អូនណាពីកលព្រឹកក៏មានគុណសម្បត្តិច្រើនណាមែនទេបើតែចង់បញ្ចប់ឥឡូវមានពុករលួយប្រចាំប្រៀបកលហ៊ាននិយាយតែបំផាត់អត់ផងបងប្អូនមិនទេយកប្រកាសទៅជាទីសកពុកពុករលួយអត់ខុសទេពីសកលជំពុករលួយអត់ខុសទេអ្នកណាចង់បកែកអ្នកណាចង់ធ្វើតែងសក្តីយកទិសដីអីណាមកទៅសេឲ្យបាលានទៅពណ៌ក៏ដោយពាក្យមួយម៉ាត់នេះណាព្រៀបកលជាអ្នកមានគុណសម្បត្តិកសាងមិនម្នាក់សិកសាងគំនិតស្អាតស្អំនិងប្រឆាំងអំពើពុករលួយណាបច្ចុប្បន្នបំរើគឺជាទិសកលជំពុករលួយបើតែនិយាយយើងថានៅក្នុងប្រទេសកម្ពុជាដែលទទួលស្គាល់ថាអត់មានអំពើពុករលួយដែរទេអត់មានមានរបស់ពុករលួយដែរអត់មួយម៉ាត់នឹងត្រូវអត់មានទៅបាច់វិញញ៉ៃកំណាកាក់លុយច្រើនទេជាទិសកលជំពុករលួយចាអានេះគឺត្រូវមានខុសទេបងមែនទេអត់ចាំបាច់និយាយអាអីណាទៅបន្លំលោកឯងសន្តរាមួយម៉ាត់ទៅបងមិនមិនទៅមកអញ្ចឹងអ្វីដែលខ្ញុំចង់ឆ្កឹះរឿងហ្នឹងគឺ3ចំណុចសំខាន់ទី1មិនទាន់ឃើញក្រុមហ៊ុននាំពលករបោកប្រាស់ខ្មែរទៅអរ៉ាប់នឹងមានទោសគឺបើយោងតាម Global Witness ក្រុមហ៊ុនទាំងអស់នោះមានខ្សែជាត្រកូលហ៊ុនមានខ្សែជាហេងសួរមិនស្គាល់ក្រុមហ៊ុននឹងជាក្រុមហ៊ុនហេងសួរឬបងអូនហេងសួរផងក៏មិនដឹងអានេះគេចោទជាសួរណាបងប្អូននៅក្នុងប្រទេសកម្ពុជាមនុស្សសាមញ្ញជាប់គុកបាត់ហើយមនុស្សសាមញ្ញជាប់គុកហើយមែនទេឧទាហរណ៍មនុស្សនឹងអត់មានខ្សែខាងណាទេនឹងចូលគណៈបព្វជិជនមែនដើម្បីទៅរកគេដូចជាអាមាត់យ៉ាយ៉ាអាមាត់យ៉ាយ៉ាគាត់នៅគណៈបព្វប្រឆាំងណាប៉ុន្តែស្ថានភាពនយោបាយដើម្បីប្រយោជន៍និងដើម្បីសេចក្តីសុខផ្ទាល់ខ្លួនគាត់អត់មានចង់ប្រឆាំងអីទេគាត់គ្រាន់តែចង់មករស់មិនរួចគាត់ទៅចូលគណៈបព្វប្រជាជនឲ្យបម្រើគណៈបព្វប្រជាជនពេលនោះគាត់រកស៊ីតាមពីចចាមរាមគឺរកស៊ីនាំពលករចេញក្រៅប្រទេសពេលនោះគាត់អាមាត់ចាយ៉ាមិនសួរនៅក្នុងគុកដល់ហើយបងប្អូនខ្ញុំមិនដឹងណាឥឡូវគាត់នៅឯណាអាមាត់ចាយ៉ានៅក្នុងគុកឯម៉េចចឹងពីព្រោះគាត់គ្រាន់តែចូលគណៈបព្វប្រជាជនគាត់អត់មានខ្សែគាត់អត់មានខ្នងគាត់អត់មានភាពហ៊ុនបើសិនជាគាត់បំពេញកិច្ចការនឹងជាក្នុងនាមត្រកូលហ៊ុនមានខ្សែជាត្រកូលហ៊ុនណាអាមាត់ចាយ៉ាមិនអាចជាប់គុកទេគឺរឹតតែឡើងឋានៈទៀតផងអរគុណមិនដឹងថាគាត់រួចខ្លួនហើយក៏មិនដឹងថានិយាយនេះក៏ភ័យគាត់ខ្លួនហើយថាសូមដាននិយាយលក្ខណៈជាសារីពុំពេលណាគាត់ពេលដែលសូមដាននិយាយចំឈ្មោះដេកបុកពុះហ្នឹងដេកបុកពុះនៅក្នុងប្រទេសកម្ពុជាអាពតទៅបងប្អូនដែលយើងខ្ញុំប្រឆាំងនៅអាពតតែមិនប្រឆាំងរបស់ខ្លួនស្អីណាមនុស្សដេកបុកពុះនេះរ៉ាមនីអញ្ចឹងចំណុចទី1ខ្ញុំចង់ស្គាល់ថាថាទីគឺនៅក្នុងប្រទេសកម្ពុជាគាត់តែក្រុមហ៊ុននោះខ្សែហ៊ុនហើយមានខ្នងជាមួយហេងសួរជាគ្នារបស់ហេងសួរបានខំលាក់បាំងបើអត់ទេជាប់គុកដោយអាម៉ាត់យ៉ាយ៉ាអានេះខ្ញុំនិយាយបាត់ធំទីធំទី2នៅក្នុងស្ថានភាពក្រៅប្រទេសមានពេលខ្លះ
dương trút ta ọt bà nè kì xì trút ta ta được ấy rương chất bạc ca nghi bà tiên đi mùi đi mùi nè không bình nặng chú cá trong hôn nắng viết bao bà bố lộ có nó sọc mai mẹ Mr. Vatana còn ta trong hôn ở rạp nắng ọt bà bà hơi vô lùi kế vô lùi kế tao phơ ca ôi dạp biên vào cho nắng rưu biên cho nắng nè tiếp ai tao lọc mô bà tiên cầm chì bà mình chân thế thử xong kế bây giờ người chụp vẽ lối kế nó tập pi chứ không mình ăn nó tập pi chôn tức là đang tranh bao kế kia mình bắt tách hai nó ok trong khi đi chụp công sọc mai thì do từ lúc anh chồng đấy thì do từ lúc anh sanh ra gì người ta chụp các công sọc mai đó mình đang chỉ công muốn cột có muốn một trong biến lương trong thượng nha mà đẹp sọc mai mà luôn mà đẹp chơi chụp bao chơi chơi trong cái ốc ngá trong lương sai cứ gì ốc ngá trong miên sai trong miên sai trên tất khác được phương ca non cột có tập bay ngay trong cái ốc ngá được ai mình luôn chụp các khi này nó lúc ai công hôn đang do lối bị công hôn đang bị chơi nào ấy nó tập chứ tới ạc nhiên bộ lọc con cứ cả bàn lùi tất nó bàn lùi tất ạc mình lùi dùm đạp nhau mở sọc khá mai ạc mình lùi cục đoán trong tổ lọc mùa vinh thì báo đạc cả thì tao riêng rằng tao riêng rằng tớ anh em thô này tốt khá mai nửa nông sọc ả rạc rồi có sọc nam xe tiết nữa tớ ảnh ra công tớ nên nó to tăng cho bạc ở đằng này chứ mà mình đã khóa để không cho bạc ở rôn từ lúc này cám vì chân màu lương sử dụng nạc khóa nơi sao là cái lúc chúng ta mà nó khóa cái lúc nào bỏ cái lúc á cứ chân màu ạc mạng nhất tí bay đứng thế mấy sư bọc kể sức bằng cách nâng đọc sai tam rồi biết cầm hôn bà xâm chỉ riêng nâng nên chỉ riêng rồi biết cầm hôn cả mai nâng cầm hôn là đạt rồi nâng á chỉ riêng rồi biết cầm hôn cả mai nâng cầm hôn là đạt đó nè tốt mình trâu từ đọc sai từ chỗ mui và một con lại một bên cho các cầm hôn nâng cái ơi lôi cho cầm hôn cả mai nó rót liền đào ấy thưa cho ông nhá cho lôi cho bằng tiệt ông nhá cho đào tiệt mua cả đạt tặng cho chúng đào cho hôn mà đại bà ta hỡi nhưng mà thật đoàn nó xong rồi kia theo ta cầm hôn nè cầm hôn hay xuống cầm hôn hay xuống tôi lôi tiệt rap comment đang bay đọc đồ nó dừng con tra nó đang bay dọc bộ lọc con nó mới dừng thử mới chặt đòn tiền tôi của nó ai của nó người tôi toàn nuôi bộ kê để phơi ca rồi dọc kê phơi ca tơ bằng ổn ăn nên lối nhà mà mai rồi dọc cả mày mà kê luôn hai cái thứ bạc bay và quân bay côn nấc sọc trong tiệt khu cả bà lớn đấy hai ở tầm miền bảy giàu ở cái nơi đâu được ấy sọc chết mà dọc cả mày mà đăng tập quân một bài cái này mà lộ lại ấy mình tới vì mình lối tách tuột ngay của mình luôn ở cái này mình đăng cái thả cho nhà thơ ca từ khéo tí nó rụng băng thả chui kêu xa bán mình đăng thả trên tay trang bao kê nà cái này cái thảo bàn từ Thái ô bàn từ này Philippines bàn từ Indonesia ô bàn từ Rạp nâng thơ ai sẵn bằng và các bên này cái này tới nó bị ọt bảy trao ọt bảy trao cái này miên sức nên sọc ráng nên sọc cái này mà nó miên sức chụp thơ ca thật mà nó miên sức chụp thơ ca tao tự lọc vào cái máy với nét đây mình trắng kì miên sức chụp hay tự lọc vào sọc máy với còn tay bởi sân thì mình là khả nà mùi cách công trà nà mùi chỉ mùi cái xuồng rộng gì anh nâng cứ dương lụng mà nó quá ọt bàn đây lụng mà nó cứ cố cho bác con trạch Human trafficking, international human trafficking. Nè, cái hào thác chuyên đô ăn đặt chết tên biến tụ. Chắc sao rốt máu. Nhưng khi trẻ mà cũng khi nó bài cả. Nếu sao rốt nằm đấy. Các bác mà nó còn là như là bài cả nếu anh đi à. Đây là dây em bị sạch tập hiệp bơ loạn. Nếu không có tên cao vị trí, nét lúc mà nó bảo rốt rốt mình khơi. Hơi chung rốt rốt nó bảo rạp môi trường luôn để trong tổ lọc một miếng tụ phùm vinh. Mình ách một bàn là rốt toàn đặc cảm á. Anh nên mình đây thả mà rồi thì rồi. Miếng không hơn lúc mà nó bảo ơi. Trong một lúc mà đúng vậy, ông vội một cái tới thì thấy anh nâu từ tôi lùi ghế còn chọc con trà, xong khánh nâu gặp anh. Một sân thì nâu tới bàn tắc hai cái nhà bộ mai thế đấy. Cái nhà một âu rạc xoay xỉ, cái nhà một bộ quân, cái nhà một côn, ấy tôi bị thu thiêu chọc mà nặng nâng mà chứ năng giờ thử thư ca phi cho năng, chọc mà nặng nâng mau với thu thiêu được sọc khám ái, miên đẹp khó lắm. Nên tức ca nghe được sọc khám ái, được thư ca được sọc ghế, xong khâm tha mà nặng nâng, tao lọc mà vấn bàn thu thi chỉnh chân bọc quân chỉnh chân cấu miên là khác tức đó tao lọc mà vấn cao tao ngào lên chừng cổ sọ rồi lui mà riêng bàn mà tao đi tên đấy là lúc sai tao đài à trăng từ thơ ca nơi cầm quân sọc kê nâng không tự riêng thì xa kê nâng cứ từ lúc sai mà đòn hơi đầm bì rốt cà đó tao bị phơ ca tư nâng kẻ của tiên nâng bọc bàn sẵn lui ấy tao lọc từ bên tức bên trong ngữ từ lúc sai ngọt được đầm anh nâng mình mê chỉ đừng lo đi anh nâng nhóm mình trong thì dây sẵn tử từ lưu cầm quân sọc cho mặt đi sẵn tử từ lưu nhận na đại lục quốc lọc co chỉ sẽ đẩy khí tâu ca mốc và tiên quân khí lên trong nè anh nâng nhưng trang trai mình tâu ơi cầm quân nâng khen khí đặt cục tí anh bằng khen mà nó quá cầu cho mặt nè bằng khen mà nó cầu cho mặt cả tắp bằng cách là bằng loát cả tắp bằng cách là bằng tốt cứ này đặt tới bằng tên tự tẩy đặt nâng bấy tổng nhạc tầm đó cả tốt nâng ca bia chung chết luôn anh mong quân khí nhầm dây rương nơi sọc anh dây tìm bà răng tốt bà răng mấy bằng tên cả bà chơi rương Covid nào ví dụ rương Covid á bà răng nâng chung bình phục lộ kế tự đặt do nét ruột nâng bà tên bà răng bà vô sạc bị nâng ở trong bán khi mình còn là thá cũng dân bạc khó khả địa nét ruột nâng bà tên bà răng nâng xin chết bà răng khó khả địa miễn mà nó chỉ trả lời ruột nâng bà tên bà răng mình mến xin chết bà răng đi
ប្រាំងវាទឹកដឹកគឺវាអត់និយាយថាទឹកដឹកសិនជាតិបារាំងទេអត់ទឹកដឹកជនជាតិបារាំងទឹកដឹកអ្នករស់នៅប្រទេសបារាំងគឺសំដៅទៅលើអ្នកនឹងដូចនៅប្រទេសអាមេរិកវិញកាត់អ្នកនៅកាត់10ឆ្នាំមិនមែនសិនជាតិអាមេរិកទេខ្ញុំនិយាយនៅអាមេរិកស្រួលជាងមិនមែនសិនជាតិអាមេរិកទេប៉ុន្តែអ្នកនោះកាន់កាត់10ឆ្នាំអានេះបារាំងវាទឹកដឹកទៅអស់ប៉ុន្តែគាត់គុណសម្បត្តិគុណវិបត្តិគាត់មានមិនអ្នកសិនជាតិបារាំងនោះមានថោកឬក៏មានអត្តភាពទី1ដែលយន្តហោះនឹងដឹកប្រមាណអ្នកដែលមិនមែនគឺសិនជាតិចឹងទៅអានោះវាអត្តភាពទី2ឬក៏ត្រូវបង់ថ្លៃយន្តហោះដូចរបស់បារាំងទី10ទេចឹងទៅអ្នកដែលមិនមែនជាសិនជាតិបារាំងត្រូវបង់តែបង់ថោកទៅបង់ 50% ចឹងទៅប៉ុន្តែទោះយ៉ាងណាក៏ដោយគេយកចិត្តទុកដាក់ចំពោះកុំថាឡើយតែជំនឿចិត្តអានេះរស់នៅនឹងគេទៅដឹកយកមកវិញគេទៅដឹកយកមកទាំងអស់មិនចឹងទេចឹងនៅក្នុងប្រទេសនៅប្រទេសកម្ពុជាអត់ពលរដ្ឋខ្មែរខូនទុកជាប់គុកគុំខាំនៅតៃវ៉ាន់ខូនតាជាមួយប្រុសប្រុសចិនគេបោកទៅទូទិសកោបំរើនៅគ្រួសារនៅស្រុកចិនខូនមនុស្សមែនទេនៅទីវ័យទៅរត់កੰងនៅនៅម៉ាឡេស៊ីខូនស្ត្រីខ្មែរយើងលើកដៃសុភ័ក្រសុំមកពីត្រឡប់ពីមាតុភូមិត្រឡប់ទៅមាតុភូមិកម្ពុជាវិញពីអរ៉ាប់ខ្មែរយើងវេទនាណាស់បងប្អូនវេទនាណាស់ក្រោមការដឹកនាំរបស់ហ៊ុននេះគឺមិនមែនធ្វើឲ្យមនុស្សមានសេចក្តីសុខសន្តិភាពទេគឺជារបបទណ្ឌកម្មទេបងប្អូនគេហៅថាទណ្ឌកម្មអត់អត់ទៅតន្តកម្មអត់សម្លេងប្រទេសខ្លះគឺរងតន្តកម្មដោយសារតែក្របរំសៀវក្របរំសៀវណាដូចជាប្រទេសដែលមានសង្គ្រាមប្រទេសកម្ពុជាប្រជាជនកម្ពុជាអត់រងតន្តកម្មដោយសារក្របរំសៀវទេគឺរងតន្តកម្មដោយសារតែអំពើពុករលួយនិងអំពើអយុត្តិធម៌នៃរបបហ៊ុនអញ្ចឹងបីចំណុចសំខាន់របស់ហ៊ុនមានប្រចាំដែលខ្ញុំនិយាយស្រាប់មកវិញទី1គឺនៅក្នុងប្រទេសកម្ពុជាបើក្រុមហ៊ុននឹងមិនពាក់ព័ន្ធជាមួយគ្រួសារហ៊ុនមិនមែនពាក់ព័ន្ធជាមួយហេតុសួរទេគឺខ្ញុំគិតថាគួរតែមានទុកហើយណាទី2ក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជាណាស់ស្ថានភាពគឺដោយសារតែរវាងក្រុមហ៊ុនអារ៉ាប់និងក្រុមហ៊ុនខ្មែរយើងត្រូវដឹងថាតើវាមានតំណែងតំណងអីណាតំណែងតំណងជួញដូរសិទ្ធិដែលនាំពលករស្រុកច្បាប់ឬក៏ជួញដូរមនុស្សមានពេលខ្លះក្រុមហ៊ុនចង់ខ្លាយជាអ្នកមានលឿនហើយក៏ជួញដូរមនុស្សដើម្បីយកទៅណាហើយបានលុយធ្វើអ្នកមានលឿនទី3រដ្ឋត្រូវសិក្សាត្រូវយកចិត្តទុកដាក់អំពីកតាបកិច្ចថាតើពលរដ្ឋណាដែលទទួលរងការរំលោភនិងបង្ខំឲ្យធ្វើការបើទោះបីជាមានកងត្រាជាមួយក្រុមហ៊ុនត្រូវដោះស្រាយទៅហើយអ្នកហ្នឹងយោងតាមកងត្រាត្រូវធ្វើការ2ឆ្នាំ3ឆ្នាំប៉ុន្តែយើងត្រូវស៊ូឫសគល់តួនាទីរបស់រដ្ឋគឺដោះស្រាយមិនមែនតួនាទីសន្តិរាទេបច្ចុប្បន្ននេះសន្តិរាជានិច្ចអត់មកតែណាដោយសារខ្ញុំធ្វើកិច្ចការជាមួយរដ្ឋបងប្អូនកិច្ចការនេះមិនមែនកិច្ចការសន្តិរាទេមូរីបូរ៉ាជាកិច្ចការរបស់ហ៊ុនម៉ាណែតទេត្រូវបើកប្រាក់ខែឲ្យខ្ញុំណាណាងស៊ីថាច់សន្តិរានិយាយនេះត្រូវបើកប្រាក់ខែឲ្យបើរដ្ឋនឹងតែបានប្រកាសឲ្យបានត្រូវខ្ញុំនាយករដ្ឋមន្ត្រីហើយកិច្ចការនេះកិច្ចការការពារប្រជាជនកិច្ចការសង្គ្រោះប្រជាជនដែលត្រូវបានគេបង្ខាំងគេត្រួតត្រានៅក្រៅប្រទេសអានឹងកិច្ចការហ្នឹងមិនមែនតែមិនមែនកិច្ចការសន្តិរាទេគុណមិនមែនទីអ្នកនិយាយឬមិនបានខ្ញុំត្រូវតែខ្ញុំមកនិយាយរឿងនេះពីព្រោះតែខ្ញុំមានមនសិការស្រឡាញ់យុត្តិធម៌ស្រឡាញ់ជាតិខ្មែរស្រឡាញ់ទឹកដីខ្មែរចង់ឲ្យខ្មែរចម្រុងចម្រើនមិនមែនសន្តិភាពបើណានៅក្នុងផ្ដោខ្មែរសំស៊ីថាទេមិនមែនកម្ពុជាអត់មានផ្ទុះអាវុធអីដូចនៅប្រទេសកាសង្គ្រាមមែនប៉ុន្តែមនុស្សរងតន្តកម្មដោយសារសន្តិភាពសន្តិភាពនៅក្នុងប្រទេសកម្ពុជាមនុស្សរងតន្តកម្មអញ្ចឹងបានជាខ្ញុំនិយាយលើ3ចំណុចនេះគឺខ្ញុំគិតថាវាសំខាន់ណាស់ហើយនៅពិភពលោកប្រទេសណាក៏អាចធ្វើចឹងដែរបងប្អូនជឿជឿជាតិគេមួយដូចសម្បីឌីឥឡូវខ្ញុំជឿរឿងឌីចុះឌីឥឡូវនេះវាយកតាម Fresh News កំពុងតែធ្វើទឹកសហប្រតិបត្តិការជាមួយនៃរបបហ៊ុនណាដើម្បីសន្តិសុខសវត្ថិភាពទៅខ្មែរយើងក៏ត្រូវធ្វើដូចនេះដែរបើមានពលករខ្មែរយើងធ្វើការនៅចិនបើមានពលករខ្មែរយើងធ្វើការនៅជប៉ុននៅធ្វើការនៅអារ៉ាប់យើងក៏តែមានកិច្ចសហប្រតិបត្តិការជាមួយអារ៉ាប់ប្រជាជនមិនជឿថារដ្ឋាភិបាលអារ៉ាប់គឺជារដ្ឋាភិបាលអាក្រក់គ្រប់គ្រងពួកអកតញ្ញូនេះពួកអកតញ្ញូនឧទាហរណ៍តែក្នុងប្រទេសអារ៉ាប់ហ្នឹងដែលវាកេងប្រវ័ញ្ចក៏វាត្រូវតែជាសត្រូវរបស់វត្តរបស់អារ៉ាប់ដែរមិនជារដ្ឋាភិបាលទេប៉ុន្តែនេះខ្ញុំមិនជឿថារដ្ឋាភិបាលណាដែលទៅគ្រប់គ្រងពួកអកតញ្ញូនេះលើកឡើងបើយកតាមលោកប្រធានសំស៊ីតែកម្ពុជានៅលើតែកម្ពុជានេះដែលរដ្ឋាភិបាលទៅនៅជាគ្នាអកតញ្ញូប៉ុន្តែខ្ញុំជឿថាអាចទេអញ្ចឹងខ្ញុំថាបើសិនជាខ្មែរធ្វើការជាមួយនឹងរដ្ឋរដ្ឋាភិបាលអាជ្ញាធររបស់អាណាដើម្បីជួយមើលខ្មែរណាដែលគេតែត្រូវរងការបង្ខាំងអយុត្តិធម៌ប៉ុន្តែមិនមែនទៅម៉ៅទាំងអស់គេមានអ្នកខ្លះគេបានទៅនឹងគេមានការងារល្អគេរកស៊ីគេសង់លុយមកជួយនៅគ្រួសាររបស់ខ្មែរអានឹងយើងទៅរស់នៅឯគេអានឹងត្រង់ទៅយើងនិយាយតែរឿងដែលមនុស្សគេបង្ខាំងនឹងរងទណ្ឌកម្មផ្លូវចិត្តតែប៉ុណ្ណោះព្រីជាមិនឆែកនេះទៅកាន់ព្រីជាមិនទៅទៀតទូរទស្សន៍សូដាស្រាប់ខោជន់ប្រដាក់ការផ្លាស់ប្ដូរផ្នែកកំណត់យើងចូលតែនេះមានពេលទៅដល់របៀបរកចុងក្រោយសម្ដួចម្លើយនិងបញ្ហាផ្សេងផ្សេងនៅថៃក៏ដោយនៅម៉ាឡេស៊ីក៏ដោយបើគេរស់នៅទីនោះគេធ្វើការចម្រុងចម្រើនហើយគេមានចំណូលផ្ញើទៅស្រុកខ្មែរចិញ្ចឹមគ្រួសារប្រពន្ធកូនអានេះយើងអបអរសាទរចិត្តដាក់គឹមសុខសាន្តណាប៉ុន្តែបើនៅនឹងមានរឿងនៃកេងប្រវ័ញ្ចចាប់ចម្រិតទរណកម្មយើងត្រូវតែជួយជំរុញជាដូចគ្នានេះដែរតែធ្វើការនៅស្រុកខ្មែរពួកនោះបើសិនជាវាធ្វើការទៅចម្រុងចម្រើនបានលុយបានកាក់
អានឹងវាមានមករត់រឿងអីប៉ុន្តែបើសិនជាពួកនឹងរងការលក់ដូរជួញដូរឬនៅកម្មនៅស្រុកខ្មែររដ្ឋាភិបាលនេះគេត្រូវតែជួយខ្មែរយើងដូចគ្នាណាមិនទៅថៃទេគឺអញ្ចឹងបើនៅខ្មែរធ្វើការនៅកែវទីទៅត្រូវខ្មែរយើងទៅអត់មានក្រួយទេទៅហ្វីលីពីនក៏បានទៅថៃក៏បានប៉ុន្តែយើងដោះស្រាយតាមណាដែលមានរឿងអីតមានរឿងគឺការរំលោភមែនទេការបង្ខាំងមនុស្សគ្រប់ច្បាប់ការជួញដូរជនជាតិយើងការបង្ខាំងជនជាតិយើងគេរំលោភបំពានជនជាតិយើងអានេះត្រូវតែជួយជួយជនជាតិយើងវាល្អប្រសើរនៅក្នុងប្រទេសគេទៅតែបានលុយបានប្រាក់កើតអានេះគេទៅជួយនាំគេមកឲ្យគេជេរតែនឹងគេមិនទៅជួយអ្នកទាំងនេះណាពីតែនឹងគេណែជូនបោទៅវិញប្រីចមិត share វិរនេះទៅកាន់ប្រីចមិត្តទៅទៀតទូរទស្សន៍បារាស្រាច់ខោជនបដិការផ្លាស់ប្ដូរផ្នត់គំនិតបាឡានជួនសួស្ដីអាដូចជាអត់មានតាន់ឃើញនៅនេះណាហេងឈឹមមីសឡើងថ្លៃណាស់អាហេពេលនិយាយរឿងមីសឡើងថ្លៃហ្នឹងទៅអ្នកសេដ្ឋកិច្ចអត់បានអមរីបារាចង់បានលោកគ្រូឈោឈ្មោះបោះឆ្នោតនៅដឹកនាំរដ្ឋឲ្យកម្ពុជាបាទសង្ឃឹមថាថ្ងៃណាមួយតាប៉ិតឥឡូវនេះទោះបីជាគេហៅគេបង្អាក់ទេគណៈបច្ចុប្បន្ននិយាយលើលេខជប់ថាជប់ថារឹងហ្នឹងថាឯងនាយករដ្ឋមន្ត្រីឧទាហរណ៍ឬនាយករដ្ឋមន្ត្រីខ្ចលខ្ញុំថាមិនក៏បានដែរតាប៉ិតកិច្ចការនេះជាកិច្ចការហ៊ុនម៉ាណែតទេអ្វីដែលសូនតារានិយាយនេះណាប៉ុន្តែវាសារតែហ៊ុនម៉ាណែតចោលមកសៀតទើបសូនតារាចេញមុខធ្វើជានាយករដ្ឋមន្ត្រីខ្ចលតាម Facebook បាទជារីច័ន្ទរដ្ឋស្មីសេងបាទមហាមហោស្រពភិបយន្តនៅកាននេះណានៅកានទៅជិតផ្ទះខ្ញុំបាទណាមហោស្រពនៅជីកប្រហែលជាពីផ្ទះខ្ញុំទៅកានប្រហែលជា3ម៉ោងដល់3ម៉ោងចុះណាអាមហោស្រពមហោស្រពភិបយន្តខ្ញុំលោកតើវាដាក់មិនបានហើយមិនបែចូលនេះណាតែនៅជុំវិញនៅមាត់សមុទ្រណាហើយនៅពិភពលោក Hollywood ឬក៏ Oscar គេច្រើនតែយកទៅនឹងណាអញ្ចឹងតែទោះយ៉ាងណាក៏ដោយអានេះគឺយើងនិយាយទូទៅឥឡូវនេះយើងចូលទៅដល់សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងអញ្ចឹងផ្សេងផ្សេងគឺច្បុកច្បល់ប្រែបើមានសំណួរអីគឺទៅនៅប្រតិបត្តិរបស់ចប់ហើយប្រតិបត្តិយើងចប់ហើយគឺទី1ផ្ដោតទៅលើបើកម្ពុជាមានច្បាប់នេះដាក់ទោសលើអ្នកការពីអកតកម្មនិងភេរវកម្មអានឹងហ៊ុនសែនមានទោសពីព្រោះគាត់នេះការពីអកតកម្មការពីរបបប្រល័យពូជសាសន៍មេដឹកនាំភេតកោប៉ុលពតនេះបញ្ជូនតាម Fresh News អានឹងហ៊ុនសែនត្រូវមានទោសមានច្បាប់ដែរមែនទី2គឺថានៅក្នុងប្រទេសកម្ពុជានៅក្រៅប្រទេសយ៉ាងនេះក្នុងប្រទេសទូរនីតិរបស់រដ្ឋត្រូវតែការពារពលរដ្ឋខ្លួនឯងឲ្យបានអតិបរមាជាទីប្រកបមិនមានងាយ 100% ប៉ុន្តែបើកណាយើងទុកឲ្យប្រជាពលរដ្ឋយើងស្លាប់ឬក៏ទុកឲ្យមនុស្សនឹងរងទណ្ឌកម្មទរណកម្មគឺរំពឹងលើយើងហ្នឹងស្អីនេះបើយើងពឹងបានទៀតចាំមានតែពឹងសន្តិរាហ្នឹងឯងបាទអាស្រីនាងបាទគ្រប់គ្រងលោកគ្រូ 100% ចរិយាសម្រាប់ធម្មជាតិសុស្ដីបែបទឹកចូលយុវជនខ្មែរអង្គរខ្ញុំអស់សំណោតនឹងពាក្យហ៊ុនសែនហាមធ្វើរដ្ឋប្រហារអេអានគេកម្មសិទ្ធិរបស់គាត់ហើយមែននេះមានពីណាធ្វើទៀតទុកឲ្យគាត់ធ្វើម្នាក់ឯងទៅអានេះបងប្អូនត្រូវចាំសម្បីសូនតារានឹងហ៊ុនបុកសែងស្មើនឹងកម្រៀបបុកនឹងបោកអ្វីអ្វីដែលហ៊ុនសែនយើងឃើញគឺជារបស់ខ្លាញ់ខ្លាញ់ត្រូវបើមិនដាច់មែននេះសម្បីខ្លះយើងសោកត្រាំសម្បីខ្លះយើងខ្ពើមសម្បីខ្លះយើងសោកសម្បីខ្លះយើងខ្ពើមមែននេះអាសម្បីដែលយើងត្រូវសោកគឺមានច្រើនណាស់សេចក្ដីសុភីតែសម្បីយើងខ្ពើមជាពិសេសហ៊ុនសែននិយាយពីច្បាប់ច្បាប់ស្អីណាមើលពេលណានៅពេលទៅណាឆ្ងាយស្ដាប់លោកគ្រូនិយាយបើកឡានតោះសោះបាទជាកម្លាំងចិត្តអានឹងគឺមានប្រិយមិត្តយើងគាត់និយាយរឿងថាលោកគ្រូខ្ញុំចែកចាយវីដេអូលោកគ្រូនោះគាត់ថាសម្បើមចៅណាហើយគាត់មានចិត្តត្រេកអរសប្បាយចែកចាយណារហូតដល់គ្រូសាគាត់សួរថាអឺឯងយ៉ាងម៉េចកូនអើយនេះបើខ្ញុំប្រាប់គាត់ថាការចែកចាយអំពើល្អគឺជាទង្វើរបស់មនុស្សល្អបានបុណ្យណាណាចែកចាយគឺបានបុណ្យណាបងប្អូនអញ្ចឹងហើយបានជានៅលើលោកនេះសាសនាសាសនាប្រពុតកើតនៅឥណ្ឌាថាប៉ុន្តែគេចែកចាយជាមួយពិភពលោកតាមរយៈត្រៃវិញតានេះសាសនាក៏កើតនៅអារ៉ាប់សាសនាកើតនៅជេរូសាឡឹមរួយក្បាលភៀមតែវាទៅជាមួយផែនដីអានេះមនុស្សដែលចែកចាយណាអំពើល្អគឺជាទង្វើរបស់មនុស្សល្អត្រូវមានជំនឿអញ្ចឹងណាហើយកុំខ្លាចណាមកបំភ័យយើងពេលណាដែលយើងច្បាស់ថាអ្វីដែលយើងកំពុងតែធ្វើនឹងគឺដើរលើមាគីត្រឹមត្រូវសុចរិតណាកុំឲ្យពាក្យភ័យខ្លាចរបស់អ្នកដទៃនឹងមកបន្លាចភាពត្រឹមត្រូវរបស់យើងមានពេលខ្លះមនុស្សត្រឹមត្រូវជាច្រើនបែរជាទៅបង្វក់ដោយមនុស្សវង្វេងទៅវិញមនុស្សវង្វេងតែថាយើងដើរត្រូវទៅយើងគិតត្រូវយើងធ្វើរឿងត្រឹមត្រូវប៉ុន្តែមនុស្សយើងជឿរបស់ចារបស់ដែលល្អគឺធ្វើបានដោយកម្រមិនមានមិនមែនមនុស្សទាំងអស់សម្រាប់ធ្វើបាននេះណាបើកាលណាយើងធ្វើរបស់អ្វីមួយដែលអ្នកដតីមិនហ៊ានដែលអ្នកដតីញើសគឺជឿរបស់អស់ចារបស់ដែលយើងធ្វើទៅវាមានគុណធម៌វាមានប្រយោជន៍សម្រាប់មនុស្សជាតិណាតែអ្នកដតីខ្លាចបញ្ជាក់យើងដល់ទៅប៉ុន្តែមានមនុស្សមួយចំនួនធ្វើរឿងត្រឹមត្រូវសុចរិតប៉ុន្តែត្រូវបានបង្វក់ដោយមនុស្សភ័យខ្លាចមនុស្សភ័យខ្លាចមាន1000ណានិយាយម្នាក់មួយម៉ាច់ទាញអារម្មណ៍អំពើល្អហ្នឹងណាឲ្យទៅអាក្រក់វិញអានឹងហើយដែល
យើងហៅថាយើងត្រូវតែយល់ច្បាស់ណាមនុស្សដែលចែកចាយអំពើល្អគឺជាទង្វើរបស់មនុស្សល្អចាំត្រឹមនេះបាទការកំពុងធំខ្ញុំ share រហូតតាមត្រូវហើយបាទទីចន្ទរារាមាបនរធីបាក់ហ្វុនសិនបិចស្លាប់ទាហាននឹងមន្ត្រីច្រើនឆ្នាំ97បាទអូហ្នឹងគឺប្រវត្តិសាស្ត្រគាត់ចំជ័យបាទរឿងឧក្រិដ្ឋកម្មឬក៏ប្រល័យពូជសាសន៍ចិនដាខឹមហ៊ុនសែនស្រែកថាឲ្យអ្នកដតីគាត់ធ្វើខ្លួនឯងហ្នឹងក៏ទៅដើមយកអានេះមានសម្ដីខ្លះយើងត្រូវសោតរយៈសម័យផ្សេងមានសាលាបង្រៀនមនុស្សទុកសម្រាប់បង្រៀនសម្លឹកជនរងគ្រោះមនុស្សទុនខ្សោយមែនឬនៅក្នុងរបបប្រកាសសាលារៀនគឺជាកន្លែងសម្លាប់សតិអារម្មណ៍ទីមិនមែនជាកន្លែងអប់រំទេណាបងប្អូនមើលនៅក្នុងសាលាផ្សេងជាពិសេសនៅក្នុងរបបប៉ុលពតអត់មានសាលារៀនប្រទេសខ្ញុំនិយាយពីប្រទេសកូរ៉េខាងជើងប្រទេសកូរ៉េខាងជើងសាលារៀនគេរៀនបង្រៀនមនុស្សឲ្យថ្លៃបង្គំថតវិញដឹកនាំទៅវិរៈជីតាវិរៈនិងស្នេហ៍ចាក់ទុកមានដំណោះគឺជាព្រះដូចជាកម្ពុជាអញ្ចឹងអានេះប្រព័ន្ធអប់រំនឹងអ្នកណាដែលប្រឆាំងជាមួយនឹងកំណត់របស់មានដំណោះគឺគេយកទៅសម្លាប់អញ្ចឹងនៅបើយើងនិយាយជាទូទៅនៅក្នុងរបបប្រកាសពិខុសសិលារីមេតប្រតិនៅក្នុងវិស័យអប់រំគឺជាតំបន់តម្រង់ខួរក្បាលមនុស្សឲ្យទៅថ្វាយបង្គំមានដំណោះតែប៉ុណ្ណោះមិនមែនជាតំបន់បង្កើនចំណេះដឹងនិងអភិវឌ្ឍនៅសង្គមក៏ក្នុងសង្គមទេបាទមានច្រើនចិន្តាខឹមហើយបាទស្រីនាងរាល់ថ្ងៃនេះគេសួរខ្ញុំថានៅក្រៅប្រទេសមែនដែរទេបានជាអានឹងសិនគួរក្បាលអ្នកភ័យប៉ុន្តែនិយាយបន្ទោសពួកគាត់បានហ្នឹងបងសំនួររបស់ពួកគាត់ហ្នឹងមករីបូរ៉ាគឺវាបញ្ជាក់អំពីរបបហ៊ុនសែននៅក្នុងចំណងប៉ុលពតគេមិនឲ្យមនុស្សយើងហេតុមិនភ័យយើងអាចទៅបន្ទោសមនុស្សទៅបំភ័យយើងបានទេមនុស្សភ័យនៅក្នុងរបបប៉ុលពតដោយសារបរិយាកាសរបបហ្នឹងវាបំភ័យមនុស្សមនុស្សភ័យខ្លាចនៅក្នុងរបបហ៊ុនសែនដោយសារបរិយាកាសនៃការដឹកនាំហ៊ុនសែននឹងវាបំភ័យមនុស្សអានឹងច្បាស់តែចឹងសូបុណសោបាទចូលរួមបងរីបូរ៉ាចូលរួមចំណែកបាតកម្មបាទនៅថ្ងៃទី2នៅប្រទេសជប៉ុនទាំងអស់គ្នាល្អណាស់បាទល្អមែនទែនការកំពុងធំលោកគ្រូខ្ញុំលើគេផ្សព្វផ្សាយការបោកឆ្នោតតែគេរាល់ថ្ងៃខ្ញុំចង់សោតសោតល្អហើយសោតល្អហើយបាទសុខាតាត់ត្រាំមើបាទដូចអត់មានសំណួរមិនចឹងដោយសារតែពេលវេលាមានកំណត់និងគ្មានសំណួរ